គណៈបកប្រជាជនកម្ពុជាឃុំកុមារីជាបានយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទី7ជាមួយភិបជឿជាក់និងទទួលបានភិបជោគជ័យនៅថ្ងៃបោះឆ្នោតទី23កក្កដាខាងមុខនៅថ្ងៃទី1ខែកក្កដាឆ្នាំ2023នេះនៅឃុំកុមារីជាស្រុកបាទីខេត្តតាកែវបានរៀបចំពិធីបោះយុទ្ធនាការឃោសនាបោះឆ្នោតក្រោមអធិបតីភិបឯក edom ស្វាយសីថា សមាជិកគណៈកម្មាធិការគណបកប្រជាជនកម្ពុជាឯកឧត្តមទស្សធានិងក្រុមការងារគណបកចុះមូលដ្ឋានខំព្រមទាំងប្រធានបកខំបកភូមិសមាជិកសមាជិកាគណបកប្រជាជនកម្ពុជាក្នុងខុមគុមារីជាប្រមាណ75000អ្នកសមាជិកសមាជិកាបានចូលរួមជួបជុំនៅទីស្នាក់ការគណៈកម្មាធិការបកខំគុមារីជាទាំងអគ្នាបានត្រង់ត្រាប់ស្តាប់ការផ្សាយបន្តផ្ទាល់នៅព្រះសាស្ត្រដ៏កំពុងខ្ពស់ របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជាថ្លែងបន្ទាប់យុទ្ធនាការខោសនាបោះឆ្នោតទូទាំងប្រទេសដែលមានសមាជិកសមាជិកាចូលរួមជាង70000អ្នកពិកោះពេជ្ររាជត្រីមញំពេញជាមួយនឹងការបញ្ជាអំពីការបដិញ្ញាចិត្តដ៏មឹងមាត់របស់គណបកប្រជាជនកម្ពុជាក្នុងការបន្តកសាងអភិវឌ្ឍប្រទេសការពារលึกស្ទួយផលប្រយោជន៍របស់ប្រជាជន និងធានារក្សាសន្តិភាពឲ្យបានស្ថិតស្ថេរគង់វង្សយូរអង្វែងឯកឧត្តមទស្សនធិការសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាបានមានប្រសាសន៍ថាការរួមសាមគ្គីគ្នារបស់សមាជិកសមាជិកាគណបកប្រជាជនកម្ពុជាក្នុងខុមកូមារីជិតដោយទទួលស្គាល់សមិទ្ធផលការអភិវឌ្ឍរីចម្រើននៅក្នុងភូមិឃុំនៅហេដ្ឋារចនាសម្ព័ន្ធដល់ច្រើនសន្តិសុខសុខសាន្តក្រោមមូលបសន្តិភាព ໃນການដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននឹងនាំគ្នាទៅបោះឆ្នោតជួនកណបប្រជាជនកម្ពុជាគ្រប់គ្របគ្នាហើយដែលរំពឹងថានឹងទទួលបាននូវភាពរីចចម្រើនបន្ថែមទៀតក្នុងជីវភាពរស់នៅក្រោមកការវិធាននយោបាយជាអธิភាពរបស់កណបប្រជាជនកម្ពុជាអាយីដាំស្វ័យសិក្សាសមាជិកគណៈកម្មាធិការកណ្ដាលកណបប្រជាជនកម្ពុជា ដែលបានអញ្ជើញចូលរួមក្នុងពិធីបំពេញជិត្តគ្នាកោសនាបោះឆ្នោតនីឱកាសនេះបានថ្លែងថាការដែលបងប្អូននាំគ្នាទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី23ខែកក្កដាខាងមុខនេះគឺជាការសម្ដែងចិត្តដ៏ត្រឹមត្រូវក្នុងការជ្រើសរើសគណៈបកដែលបានលះបង់អាយុជីវិតដើម្បីរំដោះជាតិហើយបាននឹងកម្ពុងបំរើនិងការពាររួមសុខរួមតុកជាមួយប្រជាពលរដ្ឋគ្រប់ពលវេលាអាយ៉ាដាំស្វាសិដ្ឋាបានបន្ថែមទៀតថា កដែលបងប្អូនទឹកបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាយផ្កានិងមានលេខរៀងទី18លើសัญลักษณ์ឆ្នោតគឺដើម្បីការអភិវឌ្ឍនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនយើងហើយបងប្អូននឹងទទួលបាននូវភាពសំបូរស្របៃរស់នៅយ៉ាងសុខដុមរមនាក្នុងសង្គមប្រកបដោយការគោរពតម្លៃមនុស្សនិងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យឲ្យកាន់តែរឹងមាំជាពិសេសគណៈបកប្រជាជនកម្ពុជា បដិញ្ញាបន្តអនុវត្តកម្មវិធីនយោបាយរបស់ខ្លួនរយៈពេល5ឆ្នាំសម្រាប់អាណត្តិទី7ខាងមុខនេះឲ្យបានសម្រេចជោគជ័យនិងសមិទ្ធផលធំធំជាច្រើនទៀតក្រាមមៀគាដឹកនាំដោយឆ្លេះវៃនិងប៉ិនប្រសប់របស់សម្តេចតេជោហ៊ុនសែនដែលផ្ដាល់នៅក្តីសង្ឃឹមជាជាតិរោគអនាគតកាន់តែរុងរឿងភ្លឺស្វាងក្រៃពិបញ្ចប់ការជួបជុំគ្នានៅទីស្ដិន័កាគណៈប្រជាធិបតេយ្យកម្ពុជារួចមកក្រុមការងារនិងសមាជិកសមាជិកាទាំងអស់ បានបន្តចោះជួបប្រជាពលរដ្ឋនៅតាមខ្នងផ្ទះដើម្បីបង្ហាញនៅគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជានឹងតាមការអភិវឌ្ឍភូមិឃុំជាពិសេសការជំរាបជូនប្រជាពលរដ្ឋមកចាក់ឆ្នោតដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រូវត្រៀមពីនិតអង្គសារដើម្បីបំរើឲ្យការបោះឆ្នោតឲ្យបានត្រឹមត្រូវនិងសូមនំគ្នាទៅបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះ ជូនគណៈប្រជាធិបតេយ្យកម្ពុជាដែលមានលេខរៀងទី18រូបសញ្ញាទេវតាបាយផ្កាកំបីខាន